Bạn số đây bấm ổn ở khía, so mà xóa cùng việc mấy một can English with Eden. Welcome back to English with Eden. ថ្ងៃនេះខ្ញុំសូមចែករំលែកនៅសកម្មភាពប្រចាំថ្ងៃវិញម្ដងបាទតកតងទៅនឹងកិរិយាសព្ទដែលយើងធ្វើជាប្រចាំថ្ងៃហើយប្រចាំថ្ងៃសម្រាប់មេរៀននេះគឺជា daily routine at home នៅផ្ទះបាទសកម្មភាពមួយចំនួនដែលយើងឧស្សាហ៍ធ្វើនៅផ្ទះអញ្ចឹងមានអ្វីខ្លះតោះហើយយើងទៅទាំងអស់គ្នាទីមួយគឺ wake up ឬក៏យើងអានជាប់គ្នាទៅ wake up ភ្ញាក់ពីគេង get up ក្រោកពីគេង wash my face លុបមុខ brush my teeth ដុសធ្មេញ shave កោរពុកមាត់ get washed ងូតទឹក take a shower ងូតទឹកផ្កាឈូក take a bath ងូតនៅក្នុងអាងកូនអាងតូចត្រាំហ្នឹង dry off ជូតខ្លួន get dressed ស្លៀកពាក់បាទពាក្យផ្ទុយនឹងស្លៀកពាក់ហ្នឹងគឺ get undressed ឬក៏ take off my clothes ដោះសម្លៀកបំពាក់ចេញវាគឺ change my clothes ផ្លាស់ប្ដូរសម្លៀកបំពាក់ comb my hair សិតសក់ brush my hair នេះក៏សិតសក់ដែរតែជាពិសេសគឺខាងបងប្អូនស្រីហ្នឹងគាត់មានច្រាស់មួយប្រភេទរបស់គាត់ដូចច្រាស់តុនណាស្តៀងជាបោកកៅអៅគាត់សិតសក់ដោយប្រើ brush ចំណែកយើងប្រុសយើងប្រើ comb យើងប្រើក្រាស់សិតសក់ make my bed រៀបចំគ្រែ dry my hair សម្ងួតសក់ put on makeup តែងមុខ cook ចំអិនអញ្ចឹងបងប្អូនអាចនិយាយថា cook breakfast ចំអិនអាហារពេលព្រឹក cook lunch ចំអិនអាហារពេលថ្ងៃត្រង់ cook dinner ចំអិនអាហារពេលល្ងាច eat ញ៉ាំឬក៏ have ញ៉ាំអញ្ចឹងបងប្អូនអាចប្រើ eat breakfast ឬក៏ have breakfast eat lunch ឬក៏ have lunch eat dinner ឬក៏ have dinner បានដូចគ្នា drink ផឹក sweep the floor បោសឥដ្ឋ wash the dishes លាងចាន wash the clothes ឬក៏មួយទៀតមានន័យដូចគ្នាដែរ do the laundry បោកខោអាវ iron the clothes អ៊ុតសម្លៀកបំពាក់ watch TV មើលទូរទស្សន៍ listen to music ស្ដាប់តន្ត្រី read អានសៀវភៅ and the last one ហើយចុងក្រោយគេគឺ go to bed ចូលគេងអូខេសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានហើយសូមសិក្សាពាក្យទាំងអស់នេះបើថាចេះហើយគឺទុកគ្រាន់តែជាការរំលឹកហើយបើ
មិនទាន់ចេះទេបងប្អូនអាចធ្វើការទន្ទិញហើយនឹងរៀនសរសេរឲ្យចាំអូខេដើម្បីយកទៅអនុវត្តជាប្រចាំថ្ងៃពីព្រោះវាជាសកម្មភាពប្រចាំថ្ងៃដែលយើងធ្វើអូខេអរគុណច្រើនហើយជួបគ្នានៅវីដេអូក្រោយតាក់ទងទៅនឹង clear ហើយនឹងប្រយោគដែលសម្រាប់ប្រើនៅក្នុងថ្នាក់រៀនអញ្ចឹងនៅក្នុងថ្នាក់ហ្នឹងតើយើងមាន clear ឬក៏ប្រយោគអ្វីខ្លះដែលចាំបាច់នៅក្នុងការប្រើប្រាស់អញ្ចឹងសូមតាមដាននៅវីដេអូបន្ទាប់បាទសូមអរគុណជួបគ្នានៅវីដេអូបន្ទាប់